នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្ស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 នមធរតនតយស្សខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះ ពីចំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់បំផុតនៅក្នុងលោកទូលព្រះបង្គំខ្ញុំប្រកាសរណាសូមនមស្ការក្រោតថ្វាយបង្គំចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករង សម្តេចព្រះជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមបតិរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងធ្វើសេចក្តីរាប់អានចំពោះអាវសានៈដែលមាននយុគ្រប់ព្រះអង្គផងដែរដោយសេចក្តីជ្រះថ្លាក្នុងពធរខ្ញុំប្រកាសថ្មភាពសូមចម្រើនពរចំពោះពុទ្ធបរិស័ទញោមញាតដែលជាញាតិមិត្តពធរគ្រប់ទិសទី ប៉ទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែស្ដាប់ការផ្សាយរបស់ស្ថានីយ៍វិទ្យុពន្លឺត្រៃរតន៍ប៉ទាំង3សាខាប៉ទាំង3កន្លែងដែលកំពុងតែធ្វើការផ្សាយវេលាគ្រានេះនឹងចម្រើនពរចំពោះពុទ្ធបរិស័ទដែលកំពុងតែទស្សនាតាមរយៈ เฟซบุ๊กរបស់ខ្ញុំប្រកាសថ្មភាពរាត្រីយប់នេះគឺជារាត្រីយប់ថ្ងៃអាទិត្យ300ខែស្រាប់ឆ្នាំវកអតសៈពុទ្ធសករាជ2561ខែសីហាឆ្នាំ2016ពេលនេះវេលានេះម៉ោងនេះគឺធ្វើការផ្សាយចេញអំពីវត្តប្រាសាទនាងខ្មៅ ដែលទីតាំងស្ថិតនៅភូមិរវៀងភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវរាត្រីយប់នេះគឺចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់ដល់វេលាបិទប៉ុស្តិ៍តែម្ដងគឺខ្ញុំប្រកាសថ្មភាពសូមធ្វើការអនុញ្ញាតសម្ដែងបន្តផ្ទាល់ក្នុងដំណើរសាច់រឿងតាក់ទិនរឿងប្រគាថាធម្មបទបន្តនៅក្នុងបឋមបទ ព្រះគាថាទី180ពុទ្ធបរិស័ទញោមញាតទាំងអស់បានស្ដាប់អំបញ្ញមិញនេះគឺជាកម្មវិធីរបស់សមាគមធម្មកថាកម្ពុជាដែលត្រូវធ្វើការសាកល្បងផ្សាយពីរាត្រីហើយចាប់ពីម៉ោង9ដល់ម៉ោង10គឺផ្សាយថ្ងៃសៅរ៍និងថ្ងៃអាទិត្យពីម៉ោង9ដល់ម៉ោង10ក្នុងមួយអាទិត្យគឺចំនួន2ថ្ងៃគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យ ដូច្នេះទៅបានជាប្រកដីរបស់ម៉ោងខ្ញុំប្រកាសថ្មភាពនឹងត្រូវបន្តដល់ម៉ោង10ម៉ោង11ព្រោះសប្តាហ៍មុនគឺម៉ោង9ម៉ោង10ជាម៉ោងរបស់ខ្ញុំប្រកាសថ្មភាពដែលធ្វើការផ្សាយបន្តផ្ទាល់តាមเพจព្រមទាំងតាមវិទ្យុពលឺត្រៃរតន៍និងទាំង3សាខាហ្នឹងប៉ុន្តែឥឡូវនេះត្រូវបដូកម្មវិធីវិញការសម្ដែងរបស់ខ្ញុំប្រកាសថ្មភាពយប់មិញ គឺអវត្តមានដោយសារអាការៈចង្កេះព្រោះឈឺខុសពីធម្មតាដោយសាររៀងចុកព្រោះហើយអង្គុយនឹងរៀងច្រើនពីម្សិលមិញហ្នឹងហើយអង្គុយរៀងច្រើនហើយម៉ោង1មួយម៉ោងទៀតអង្គុយអត់កើតយប់មិញហើយថ្ងៃនេះពីព្រឹករៀងច្រើនអង្គុយប៉ុន្តែដោយសារ រហូតតាំងពីថ្ងៃរហូតមកដល់ពេលនេះគឺបានសម្រាករៀងច្រើនព្រោះសម្រាករៀងច្រើនបន្តិចដោយសារទុកម៉ោងសម្រាប់ម៉ោង10និង11នេះគឺសម្ដែងពធបន្តក្នុងព្រះគាថាធម្មបទកុំឲ្យធម្មបទហ្នឹងគឺផុតខាតមួយយប់មិញក្នុងមួយរាត្រីនេះគឺអាចបានសម្ដែងបន្តនៅក្នុងព្រះធម្មបទគាថាទេ ហើយចម្រើនពរញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងនៅខេត្តតាកែវទាំងខេត្តត្បូងឃ្មុំទាំងខេត្តព្រះសីហនុដែល
មានទីតាំងស្ថានីយ៍វិទ្យុពន្លឺត្រៃរតធ្វើការផ្សាយទាំង3ទីតាំងនៅក្នុងថ្ងៃអាទិត្យគឺចាប់ពីថ្ងៃអាទិត្យនេះទៅរហូតដល់អាទិត្យក្រោយគឺម៉ោងរបស់ខ្ញុំប្រកាសណាស្មារតីត្រូវអត់មានទេម៉ោង9ម៉ោង10សម្រាប់ថ្ងៃអាទិត្យសប្តាហ៍ក្រោយគឺម៉ោងរបស់សមាគមបឋមកថាកម្ពុជាដែលដឹកនាំដោយព្រះអង្គគ្រូវជ្របញ្ញោសានសុជាជាប្រធានសមាគមហើយព្រះអង្គធម្មលង្ការោច័ន្ទសុជនជាអនុប្រធានទី1ហើយខ្ញុំប្រកាសណាស្មារតីជាអនុប្រធានទី2ហើយនឹងប្រគល់ចាស់ជាសមាជិកគ្រប់ព្រះអង្គច្រើនអង្គទៀតត្រូវធ្វើការផ្សាយបន្តផ្ទាល់ចាប់ពីម៉ោង9ដល់ម៉ោង10យប់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យអញ្ចឹងម៉ោងខ្ញុំប្រកាសណាស្មារតីសម្រាប់ថ្ងៃអាទិត្យដែលធ្វើការផ្សាយបន្តផ្ទាល់នោះគឺសូមអខានសម្រាប់ថ្ងៃអាទិត្យអញ្ចឹងក្នុងមួយសប្តាហ៍គឺសម្រាប់បានមួយថ្ងៃគឺថ្ងៃអាទិត្យតែសម្រាប់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍គឺជាកម្មវិធីធម្មតារបស់ខ្ញុំកណ្ដាលអាត្មាភាពគឺម៉ោង8ដល់ម៉ោង9យប់អញ្ចឹងសូមប្រគេននឹងជូនដំណឹងដល់ពុទ្ធបរិស័ទដែលជាញាតិមិត្តពធទាំងអស់ទាំងអ្នកស្ដាប់តាមវិទ្យុទាំងពុទ្ធបរិស័ទនិងប្រគពចារលោកទាំងអស់ដែលទស្សនាតាមផេក Facebook របស់ខ្ញុំកណ្ដាលអាត្មាភាពដែលកំពុងធ្វើការផ្សាយបន្តផ្ទាល់ពេលនេះរាត្រីយប់នេះគឺដើម្បីបានជាធម្មទានសម្រាប់ពុទ្ធបរិស័ទអស់លោកសាធុសប្បុរសដោយរាត្រីយប់មុននោះគឺសម្ដែងព្រះគាថាធម្មបទត្រង់គាថាទី179ហ្នឹងគឺដែលសម្ដែងតើតើនៅរឿងបណ្ណាទាសីបណ្ណាទាសីដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានទទួលនៅនំគន្ទក់របស់នាងបណ្ណាហើយព្រះអង្គសម្ដែងពគាថាដែលជាគាថាទី179ហ្នឹងថាសទ្ធាជាករមាណានังអហោរតានុសិក្ខៃណังអីជាដើមហ្នឹងដែលអសវៈទាំងឡាយរបស់បុគ្គលអ្នកភ្ញាក់លឹកហើយដែលបានសិក្សារឿយៗនៅត្រៃសិក្ខាហើយជាអ្នកចោះសុបទៅកាន់ព្រះនិព្វានតែងដល់នៅការតាំងនៅមិនបាននោះគឺមិនមានឡើយគឺកាលណាអសវៈអីជាដើមហើយនាងប៉ុណ្ណាស្ដាប់ពគាថាធម្មបទនឹងចប់ទៅព្រះនាងសម្ព្រះសម្មាសម្ពុទ្ធសម្ដែងគាថានឹងចប់ទៅនាងបណ្ណាទាសីបានសម្រេចសោតាបតិផលក្នុងការចប់ពគាថាទី179រាត្រីយប់នេះគឺសម្ដែងនៅក្នុងពគាថាទី180បើញាតិញោមបើ180ណាពុទ្ធបរិស័ទញោមញាតិទាំងអស់សូមមេត្តាជ្រាបពគាថាទី180ដែលខ្ញុំប្រកាសអាត្មាភាពនឹងបានឱកាសលើកឡើងសម្ដែងនៅក្នុងពគាថានឹងដើម្បីបានជាប្រយោជន៍សម្រាប់ប្រគុណចាស់ក៏ដូចជាពុទ្ធបរិស័ទអស់លោកសាធុសប្បុរសទាំងអស់ស្ដាប់ហើយបានជាប្រយោជន៍នៃធម្មទានគាថាទី180នៅក្នុងវគ្គកោតវៈវគ្គទី17តែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់សម្ដែងចំពោះឧបាសកមួយរូបដែលគាត់មានឈ្មោះថាអតុលៈតអតុលៈឧបាសកអតដសរោលពអតុលៈឧបាសកហើយបើយើងអានភ្ជាប់គ្នាទៅអតុលឧបាសកឬក៏អានតាមភាសាបាលីគឺអតុលៈឧបាសកដែលជាឧបាសកមួយរូបព្រះអង្គសម្ដែងចំពោះឧបាសកនឹងនៅក្នុងក្រុងសាវត្ថីក្រុងសាវត្ថីនៃវត្តចេតពុនដែលជាអារាមរបស់អនាថបណ្ឌិកសិទ្ធិសាងថ្វាយព្រះសម្មាសម្ពុទ្ធនៅវត្តចេតពុនក្រុងសាវត្ថីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចំពោះឧបាសកឈ្មោះអតលៈនឹងគឺដោយដើមហេតុថាអតលៈឧបាសកនេះថ្ងៃមួយគឺជាថ្ងៃឧបោសថសិលគាត់មានមិត្តភ័ក្តិសម្លាញ់របស់គាត់ចំនួន500នាក់បើសម្លាញ់របស់គាត់ហ្នឹងចំនួន500នាក់ដែលជាឧបាសកសុទ្ធបើសុទ្ធតែជាឧបាសកអ្នកដល់នៅសិលជាសារណៈទាំងអស់គ្នាហ្នឹងបើប៉ុន្តែថ្ងៃមួយថ្ងៃឧបោសថហ្នឹងគាត់បានសមាទានឧបោសថ
ទៅសិលហើយគាត់មិនបានត្រឡប់ទៅផ្ទះវិញទេគាត់បបួលគ្នានឹងបបួលគ្នាទាំង500ព្រះអង្គហ្នឹងថាយើងថ្ងៃនេះគឺជាថ្ងៃឧបោសថហើយយើងបានសមាទាននៅសិលដ៏ល្អផលផង់របស់យើងហើយសម្លាញ់ទាំងឡាយយើងមិនបាច់ទៅផ្ទះវិញទេថ្ងៃនេះគិតយើងចូលទៅទីអារាមដើម្បីជួបសមណៈលោកម្ចាស់អ្នកបួសរបស់យើងហើយចូលទៅស្ដាប់ព្រះធម៌របស់លោកណាចូលទៅស្ដាប់ព្រះធម៌របស់លោកព្រោះអីដើម្បីឲ្យសិលហ្នឹងវាមានផលផង់ឲ្យសិលហ្នឹងគួរជាទីរីករាយគួរជាទីត្រេកអររបស់បុគ្គលអ្នកមានសិលហ្នឹងផងក្នុងចំណុចនេះខ្ញុំប្រកាសអាត្មាភាពសូមបញ្ជាក់ដើម្បីបានជាគតិមួយសម្រាប់ប្រគុណម្ចាស់ក៏ដូចជាពុទ្ធបរិស័ទដែលអ្នកកាន់ពុទ្ធសាសនាទាំងអស់ពីសម័យមុនដែលតាមខ្ញុំកណាអាត្មាភាពធ្លាប់អានសិភៅប៉ះបុគ្គលអ្នករក្សាសិលជាឧបាសកឧបាសិកាគឺកាលណាគាត់សមាទានសិលហើយក្នុងថ្ងៃឧបោសថសិលហ្នឹងគាត់អត់អញ្ជើញទៅផ្ទះទេបើអត់អញ្ជើញទៅផ្ទះទេហើយដែរបានគាត់មិនអញ្ជើញទៅផ្ទះដោយសារគាត់យល់ថាកាលណាគាត់អញ្ជើញទៅផ្ទះគឺប្រកបជាបញ្ហាច្រើននៅផ្ទះនៅផ្ទះយើងដឹងស្រាប់ហើយមានបញ្ហាច្រើនណាស់បើច្រើនជាទីបំផុតនៅផ្ទះរបស់យើងហ្នឹងចឹងបានព្រះអង្គសរសើរនៅភេទអ្នកបួសដែលជាភេទដ៏ប្រសើរក្រៃលែងហើយដែលជាភេទដែលព្រះអង្គឲ្យនាមថាជាឧត្តមភេទដែលជាភេទដ៏ក្រៃលែងចំពោះអ្នកបួសដែលមានវត្តបដិបត្តិនៅទីស្ងប់ចឹងហើយបានដែលអាត្មាថាទៅដល់ផ្ទះមានរឿងដ៏ច្រើនសម្រាប់អ្នកសមាទានសិលហើយត្រឡប់ទៅផ្ទះពេលទទួលទានសិលហើយអាសំទោសទទួលយកសិលហើយតើដល់ផ្ទះពេលខ្លះរឿងរបស់កូនចៅបើរឿងរបស់កូនចៅឆ្លោះគ្នាប្រកែកគ្នាអីទៅហើយយើងនេះអ្នករក្សាសិលក៏មានសិលជាសារណៈរបស់ខ្លួនហើយទទួលយកសិលហើយស្រាប់តែទៅប៉ះទង្គិចជាមួយនឹងកូនចៅឆ្លោះគ្នាអារម្មណ៍ចិត្តរបស់ខ្លួនហ្នឹងនៅអត់ស្ងប់ទេបើនៅអត់ស្ងប់ទេហើយហេតុអីបានខ្ញុំប្រកាសអាត្មាភាពថានៅមិនស្ងប់ដោយសារយើងសម្លឹងឃើញចំពោះសេចក្តីលំបាករបស់កូនចៅហើយសិលរបស់យើងហ្នឹងអត់ផលផង់ទៅសិលហ្នឹងណាសិលហ្នឹងអត់ផលផង់សិលហ្នឹងអត់ប្រប័យសិលហ្នឹងមិនបរិបូរឲ្យទៅជាសិលជ្រះថ្លាក្នុងសិលហ្នឹងឲ្យទៅជាសិលផលផង់បានទេកើតរឿងជាមួយនឹងចៅណាតោសៈជាមួយនឹងចៅសំមានចៅខ្លះហ្នឹងក៏ផឹកស្រាស្រវឹងលោឡាឆ្លោះប្រកែកគ្នាទៅវាប៉ះពាល់ដល់សិលរបស់យើងដល់ភោរផង់ហ្នឹងហើយកើតទៅជាបដិខៈបដិខៈជាមួយនឹងសិលដែលយើងបានរក្សាក្នុងថ្ងៃឧបោសថណាចឹងហើយបានភាកច្រើនពីដើមគឺពុទ្ធបរិស័ទគាត់សមាទានសិលហើយគាត់មិនត្រឡប់ទៅកាន់គេហថារបស់គាត់ទេរហូតដល់ទៅល្ងាចយប់ម៉ោង6 7អីគាត់នមស្ការជាមួយនឹងប្រសង់ផងទាំងឡាយដែលលោកឡើងធ្វើកិច្ចវត្តនៅលើសាលាឆាន់ហ្នឹងនមស្ការប្រតនត្រៃឲ្យបានគាត់ធ្វើដំណើរទៅផ្ទះឈ្មោះថាការទៅដល់ផ្ទះគឺជាការទៅសម្រាកទៅសម្រានអញ្ចឹងក្នុងអិមញ្ញចរិតតឹងអិមញ្ញចតិវសੰងអស់កាលយប់មួយនឹងថ្ងៃមួយរបស់បុគ្គលអ្នករក្សាឧបោសថឈ្មោះថាមិនមានការសៅមងព្រោះអីព្រោះនៅវត្តដើម្បីស្ដាប់ពធដើម្បីស្ដាប់ពធនៅវត្តដើម្បីសន្តានាពីមុនគឺមានការសន្តានាពធរវាងឧបាសកឧបាសិការវាងលោកអាចារ្យរវាងប្រសង្ឃអីចឹងទៅគួរជាទីសប្បាយណាជាទីសប្បាយជាទីត្រេកអរហើយចេះធរហើយរំងាប់អាចិត្តរបស់យើងនឹងឲ្យវាស្ងប់ហើយវាស្ងប់ក្នុងខណៈដែលយើងកំពុងតែទទួលយកសិលអញ្ចឹងឲ្យបានភាកច្រើននឹងអ្នកសមាទានសិលនឹងគឺអត់ទៅផ្ទះភ្លាមភ្លាមទេនៅបោះសម្អាតទីអារាមវត្តណាពីដើមនឹងគឺច្រើនអញ្ចឹងឥឡូវនេះមិនជាសបោអីទេបង
ມັນຊິສົມບູປន្តែនៅតែមានវត្តខ្លះនៅតែមានអញ្ចឹងសូមត្រេកអរសរសើរដោយស្មោះព្រោះដែលនៅធ្វើហើយសម្រាប់វត្តខ្លះក៏មិនបានធ្វើទេសំបីតែឧបោសថហ្នឹងក៏សឹងថាមិនមានផងនឹងមានម្នាក់ពីរអ្នកអីក៏អស់អ្នករក្សាឧបោសថហ្នឹងក៏មានដែរអញ្ចឹងណាបានបញ្ហានេះចំណុចនេះឲ្យដែលខ្ញុំបកណាអាត្មាភាពលើករឿងអតលៈបាសកនេះបានជាកតិយកមកគិតសម្រាប់អ្នករសាសិលទាំងអស់គ្នាមិនមែនតែចំពោះក្រហាស់អ្នកមានផ្ទះគ្រប់គ្រងឯងចំពោះបព្វជិតអ្នកបុសដោយខ្ញុំបកណាអាត្មាភាពលោកម្ចាស់ប្រគុនម្ចាស់សាមណេរភិក្ខុណែនវៈភិក្ខុអីជាដើមនវៈសាមណេរដែលទៅតចូលបុសថ្មីអីនឹងជាដើមក៏គួរជាទីត្រេកអរនិងជ្រះថ្លាក្នុងការទទួលយកនៅចិត្តស្ងប់ដែលស្ងប់ទៅដោយសិលដែលឲ្យឈ្មោះថាសីតឡាថោដែលសិលនឹងគឺវត្តជៈតជៈត្រង់ដែលថាបានស្ដាប់បានសិក្សាបានរៀនសូត្របានទទួលយកនៅការអប់រំនិងការស្ដាប់នៅពធក្នុងការពិចារណាអំពីសំណាក់ប្រគុណម្ចាស់ប្រសងគ្រប់ព្រះអង្គអីជាដើមអញ្ចឹងអតលៈឧបាសកហ្នឹងគាត់យល់អញ្ចឹងគាត់យល់ហើយគាត់ប្របលមិត្តភ័ក្ដិរបស់គាត់បានចំនួន500នាក់ច្រើនណាស់មិនតិចទេ500នាក់ទៅស្ដាប់ពធនៅក្នុងវត្តចេតពុនទៅដំបងហ្នឹងគឺទៅដល់វត្តចេតពុនទៅកាន់សំណាក់ព្រះអរហន្តព្រះអង្គព្រះនាមព្រះរេវតៈតរេវតៈរោដសេវោតរោដសេវោនឹងតរេវតៈបើអានតែអញ្ចឹងរេវតៈព្រះរេវតៈហ្នឹងលោកជាអ្នកត្រេកអរនៅក្នុងទីស្ងប់ស្ងាត់ព្រះរេវតៈហ្នឹងចូលចិត្តពួនសំងំក្នុងកម្មដ្ឋានចឹងលោកមិនសូវខ្វល់រឿងប្រសក់រឿងបរិស័ទអីមកនមស្ការមកសុំស្ដាប់ពធអីទេអត់ទេចូលទៅកាន់សំណាក់ព្រះរេវតៈទៅអត់មានមាត់មានកអីព្រះរេវតៈក៏អញ្ចឹងលោកក៏គង់នៅស្ងៀមមិនមាត់មិនកអីធម្មតាអញ្ចឹងទៅហើយឧបាសកអតលៈហ្នឹងអញ្ចឹងដែរឧបាសកដែរប៉ុន្តែឧបាសកនៅក្នុងលក្ខណៈឧបាសកពធជនឧបាសករបៀបដូចថាជាឧបាសកដែរប៉ុន្តែមិនទាន់ច្បាស់ប្រមាណថាខ្លួនឯងនឹងត្រូវធ្វើយ៉ាងម៉េចមានសិលត្រូវធ្វើយ៉ាងម៉េចអត់ទេឧបាសកដែរប៉ុន្តែនៅក្នុងលក្ខណៈជាឧបាសកដែលស្ថិតនៅក្នុងការញាប់ញ័រតើស្ថិតនៅក្នុងការញាប់ញ័រឲ្យឈ្មោះថាខ្លួនឯងជាឧបាសកដែរដល់ពេលហើយអញ្ចឹងព្រះរេវតៈលោកមិនមានដីកាអីតបជាមួយនឹងអតលៈឧបាសកព្រមទាំងមិត្តភ័ក្ដិរបស់អតលៈទាំង500នាក់នឹងទៀតហ្នឹងក៏គិតគ្នាចេះគ្នាអីគិតទៅណោះលោកម្ចាស់រេវតៈយើងនាំគ្នាខំមកទាំងអស់គ្នាហ្នឹងមកបំណងរបស់យើងទាំងអស់គ្នាគឺបំណងដើម្បីចង់ស្ដាប់ពធក្នុងថ្ងៃសិលបានអីពេលដែលយើងមកដល់ហ្នឹងគួរអីនិយាយជាមួយយើងបានមួយម៉ាត់ពីរម៉ាត់អីក៏វាអស់ចិត្តតែនេះលោកម្ចាស់រេវតៈនៅស្ងៀមហាក់បីដូចតែយើងហ្នឹងមកនេះគឺគ្មានប្រយោជន៍អីសោះតែម្ដងព្រះរេវតៈលោកអត់មានតបអីបែនមិននិយាយព្រោះលោកចូលចិត្តត្រេកអរក្នុងទីសំងំពោលគឺកម្មដ្ឋានរបស់លោករេវតៈហ្នឹងហើយកាលណាលោកពួនសំងំនៅក្នុងកម្មដ្ឋានគឺជាអ្នកដែលត្រាច់ទៅតែម្នាក់ឯងដូចជារាជសីបាទដូចជារាជសីទៅតែម្នាក់ឯងគ្មានគ្នាគ្មានបរិវារគ្មានការប្រជុំពិភាក្សាកក្រឹកកក្រែងតនេអង្គុយប្រាច់ប្រោករឿងគ្នាទៅវិញទៅមកអត់មានទេបាទមិនមែនតែបរិវតៈទេអ្នកបុសទាំងឡាយដូចគ្នាគ្មានត្រូវមានពេលតំណេមកអង្គុយនិយាយគ្នានិយាយដើមគ្នាលើកហេតុពីគ្នារឿងនេះរឿងលៀបសការៈរឿងនេះអាក្រក់រឿងនេះមិនល្អរឿងនេះល្អអីក៏កិច្ចការរបស់លោកសង្ឃគឺគ្មានកិច្ចការហ្នឹងទេណាមិនមែនតែសម័យនោះទេសម័យបច្ចុប្បន្នហ្នឹងអញ្ចឹងកិច្ចការប្រសង្ឃមានតែពីរទេមួយគឺធ្វើយ៉ាងម៉េចបដិបត្តិខ្លួនឯងឲ្យល្អសមគួរទៅដល់អ្នកបួសទី2គឺកតបកិច្ចត្រូវតែផ្ដល់ដំបូលមាននិងនាំផ្លូវដល់បរិស័ទណា
ក៏ថាបកិច្ចមានពីរហ្នឹងឯងដែលប្រសងត្រូវធ្វើយើងអត់និយាយអំពីអកតនីយកិច្ចទេយើងមិននិយាយអំពីប្រសងត្រូវប្រើប្រាស់បច្ចេកបួនទេអត់ទេតែយើងនិយាយអំពីប្រសងដែលត្រូវធ្វើ អង្គុយ គឺបើអង្គុយនិយាយមួយគឺរកហេតុផលនិយាយពីរគឺតម្រង់ហេតុផលអាហ្នឹងគឺកិច្ចការរបស់អ្នកបួសមិនមែនតែឥឡូវនេះទេគឺមានយូរហើយយូរហើយ តាំងពីសម័យព្រះអង្គគង់នៅម្លេះមិនមែនមានសម័យបច្ចុប្បន្នហ្នឹងទេច្រើនឆ្នាំហើយយូរឆ្នាំហើយចឹងឲ្យបានខ្ញុំបកកណាអាត្មាភាពមិនមែនជាការលើកតម្កើងខ្លួនឯងទេគ្រាន់ថាកូនសិស្សប្រសងលោកអ្នកមករៀនសូត្រសិក្សានៅប្រាសាទនាងខ្មៅហ្នឹងក្តី ច្រើនតែនិយាយឲ្យដំបូលមានទៅលោកថាបើសិនជាទំនេរគួរកុំយកអាពេលទំនេរហ្នឹងទៅនិយាយរឿងអត់ប្រយោជន៍ជួបជុំគ្នាអត់ប្រយោជន៍គួរយកអាពេលទំនេរឬក៏ពេលដែលមិនមានមុខវិជ្ជាអីត្រូវរៀនទៅអានសៀវភៅទៅអង្គុយសិក្សារកកម្មវិធីបើសិនជាមានកុំព្យូទ័រមានអ៊ីនធឺណិតអីរកការចេះដឹងអំពីប្រព័ន្ធពិភពលោកដែលគេកំពុងតែទំនើប ច្រើនឲ្យយោបល់ទៅអញ្ចឹងកុំអង្គុយរឿងអត់ប្រយោជន៍អង្គុយយករឿងរបស់អ្នកនេះមកដើម្បីបរិយាយរកយករឿងអ្នកនោះយកមកដើម្បីនិយាយរឿងមិនល្អមិនមែនជាការប្រសាស្ដាយបំពង់ករបស់យើងដែលកំពុងតែមានផងអាចឈឺបំពង់កអាលីកបំពង់កដោយសារនិយាយរឿងរបស់អ្នកដតីល្អក្តីមិនល្អក្តីជារឿងរបស់គេតែនិយាយវាខូចបំពង់កយើងក៏ មិនមែនជាទីប្រសើរបាទមិនមែនជាទីអស់ចាស់ស៊ូខូចបំពង់កដោយសារទេសនាល្អជាងស៊ូខូចបំពង់កដោយសារការបង្រៀនធម៌ឬក៏ការសំដែងពធម៌ដល់បរិស័ទអ្នកស្ដាប់អីល្អជាងស៊ូខូចបំពង់កបង្រៀនអប់រំដល់យុវជនយុវវ័យយុវជនអីសពគ្រប់ល្អជាងអានឹង សម័យនេះក៏ដូចសម័យមុនសម័យមុនក៏ដូចសម័យនេះក្នុងការដែលអ្នកបួសទាំងឡាយមិនតែសម័យព្រះទេប៉ុន្តែនិយាយអំពីព្រះរេវតៈវិញដែលសេចក្តីហ្នឹងដែលត្រូវនិយាយគឺនិយាយអំពីព្រះរេវតៈលោកជាអ្នកដែលត្រេកអរក្នុងទីសំងំពលគឺកម្មដ្ឋានដើម្បីឲ្យខ្លួនលោកហ្នឹងគឺស្ងប់ ចឹងប្រសក់ណាទៅក៏លោកអត់បានមានដីកាអីតបជាមួយនឹងប្រសក់ញោមអញ្ជើញមកម៉ោងប្រមាណញោមអញ្ជើញទៅវិញនឹងថ្មណាណាញោមឃើញអាត្មាប្រមាណម៉ោងហើយឬក៏អាត្មាឃើញញោមមកអីមានទឹកក្តៅទឹកត្រជាក់អត់ទេព្រះរេវតៈហ្នឹងគឺចឹងឯង អត្តលក្ខណ៍ហ្នឹងក៏កេះគ្នានិយាយរឿងប្រសងយើងខំមកដើម្បីចង់ស្ដាប់ពធដែលជាលោកម្ចាស់រេវតៈហ្នឹងក៏ឲ្យទេសនាឲ្យយើងស្ដាប់អីបានមិនតិចទួចសោះឥឡូវតោះយើងចេញពីសំណាក់ព្រះអង្គព្រះរេវតៈនេះទៅកាន់សំណាក់អង្គណាដែលចេះធរច្រើនហ្នឹងឯងដូចលបីថាលោកម្ចាស់ព្រះសារីបុត្រលោកម្ចាស់សារីបុត្រហ្នឹងគឺជាអគ្គសាវកស្ដាំ អគ្គសាវកស្ដាមហើយគឺជាអ្នកដែលគឺជាអ្នកដែលចេះអភិធម្មមុនគេបន្តបំពីព្រះសម្មាសម្ពុទ្ធអញ្ចឹងមានតែអតលៈទេដែលជាអ្នកមានតែព្រះសារីបុត្រទេដែលជាអ្នកចេះដឹងព្រោះធម៌អាចច្រើនជាងគេចេះអភិធម្មខ្លាំងជាងគេហើយជាសាវកស្ដាមរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់អញ្ចឹងព្រះសារីបុត្រលោកនៅកត់ផ្សេងទៀត ញាតិញោមណាធ្លាប់ទៅលេងនៅភូមិប្រទេសឥណ្ឌាទៅវត្តចេតពុនហ្នឹងដឹងណាកត់ណាកត់ព្រះសារីបុត្រនៅមកកលៃណាកលៃណាកត់ព្រះមុគលៀនកលៃណាកត់របស់ព្រះកស្សបៈកលៃណាកត់របស់ព្រះសិវលីកលៃណាកត់របស់កលៃកាត់ក្តីរបស់ព្រះអបលីអីចឹងទៅមានច្រើនណាញាតិញោមពួកច្រើនណាស់នៅវត្តចេតពុនដែលពុទ្ធបរិស័ទបានជើញទៅដឹងចំណុចកលៃណាកលៃណាអញ្ចឹងលោក ព្រះសំទោសអតលៈឧបាសកនឹងត្រូវនាំគ្នាទាំង 500 នាក់នឹងចេញអំពីសំណាក់ព្រះរេវតៈហើយទៅកាន់សំណាក់របស់ព្រះសារីបុត្រចូលទៅដល់សំណាក់ព្រះសារីបុត្រហើយបានព្រះសារីបុត្រលោកសួរមនាលឧបាសក
Nam khnien ta na nong chraot ma le tieng 500 neak nang hae mien kaich ay mien ka ay preah sarai bot lok su anchang ban atalak ba so tu tha ba pat lok mchah khnyom kana thngai ni thngai sal hai samlaing khnyom kana 500 neak nang keu sat tae che neak samatien nou opao sot tang os lok mchah hai dae mao ni keu mao chang sdap tho Bánh mình đi khi nhóm cả ná chô thực căn xâm nạng Bởi rê vật tạ Mình mến bán xâm đánh thôi xa đạp tê lộ mấy cha Xâm bây tẩy bôl mở mắt rẽ tẹ có ọt đài Khi nhóm cả ná khọ Khọ chật dàng chả đơn chung bố Bởi rê vật tạ đài lộ Bàn xâm bây tẩy nỉ dây bởi mắt có ọt đài nu À lâu khi nhóm cả ná mau ní cứ Tiếng pram rơi nẹ ní cứ mau đầm bây xa đạp ព្រះធរសំលោកម្ចាស់អនុគ្រោះមេត្តាសំដែងព្រះធរដែលជាធរដល់ប្រសើររបស់ព្រះសម្មាសម្ពុទ្ធឲ្យខ្ញុំកណាព្រមទាំងសំឡាញ់ទាំងប្រាំរយអ្នកនេះបានស្ដាប់ព្រះធរផងសំព្រះសិរីបុត្រចឹងព្រះសិរីបុត្រលោកជ្រាបលោកជ្រាបថាការសំដែងមុននឹងព្រះរេវតាអត់និយាយអីសោះត្រូវមាត់អញ្ចឹងលោកនឹងសំដែងឲ្យច្រើនចាំមើលយ៉ាងម៉េច ព្រះសិរីបុត្រចាប់ដើមសំដែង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 សិតតាពិធប់ចិត្តចិត្តសឹករូបនិពានណាតាំងពីបរិឆេទមួយទៅរហូតទៅគឺសំដែងរហូតដល់អតលៈឧបាសកព្រមទាំងសំឡាញ់ទាំងប្រាំរយអ្នកទៀតហ្នឹងឯងកើតការធុញទ្រាន់នេះលោកម្ចាស់ព្រះសិរីបុត្រនេះ ថាព្រះវតាតោះអត់និយាយមួយម៉ាត់ទេលោកម្ចាស់នេះទេសគាត់ទេម្លេះស្ដាប់គ្មានបានគ្មានយល់អីមិនតែងព្រះអភិធម្មមិនទៅស្រួលយល់ឯណាញាតិញោមពិបាកយល់បើយើងមិនដែលរៀនមិនដែលសិក្សាហើយមិនដែលបានស្ដាប់លោកអ្នកសប្បុរសដែលលោកបានពោលបានសម្ដែងពីព្រះអភិធម្មហ្នឹងក៏យើងស្ដាប់មិនយល់ដែរព្រោះស្ដាប់មិនយល់ទេហើយព្រះសារីបុត្រលោកសម្ដែងអញ្ចឹងអតលៈមានតែរៀនស្អី ដល់បាសអ៥០០អ្នកហ្នឹងមានដែលបានរៀនព្រះអភិធម្មស្អីហើយសម្ដែងអភិធម្មវែងហើយជ្រុលហើយយល់មិនកើតស្ដាប់មិនកើតចាស់ស្ដាប់មិនកើតហើយមិនយល់វែងនោះវែងយូរនោះយូរកែគ្នាទៀតនេះក៏ទៅលោកម្ចាស់ព្រះសិរីបុត្រហ្នឹងអក្សរៈវៈស្ដាំយ៉ាងម៉េចបើទេសនាស្ដាប់មិនយល់អញ្ចឹងហើយវែងនោះវែង ស្មានតែយើងនឹងងាយស្រួលទៅអង្គុយស្ដាប់ណាស់ទៅបើវែងម្លឹងម្លឹងតោះឈប់ស្ដាប់ទៅកាន់សំណាក់ព្រះអានន្ទវិញព្រះអានន្ទបែបទេសនាស្រួលស្ដាប់ព្រោះលឺតែអានន្ទឃ្លាំងធោះហើយមកស្ដាប់ព្រះសារីបុត្រទេស្ដាប់មិនយល់ទេវែងណាស់ស្ដាប់មិនយល់ទេតោះទៅទៀតចេញអំពីសំណាក់នៃព្រះសារីបុត្រទៅទៅកាន់សំណាក់ព្រះអានន្ទ ព្រះអានន្ទឃ្លាំងធោះទៅកាន់ព្រះអានន្ទម្ដងព្រោះអានន្ទឃ្លាំងធោះទៅកាន់ព្រះអានន្ទចូលទៅកាន់សំណាក់ព្រះអានន្ទនិយាយណែនិយាយនៅមុខយើងនិយាយពីរឿងអ្នកនេះມັນល្អនឹងយើងស្ដាប់របៀបអ្នកនិយាយអញ្ចឹងហ៎ចូលទៅដល់សំណាក់ព្រះអានន្ទព្រះអានន្ទសួរម្នាក់លោកបាសអបាសអញ្ជើញទៅណាខ្ញុំកណាមកវត្ត ទាំងអស់គ្នានឹងជាមួយសំឡាញ់ខ្ញុំកណានឹងមកនឹងបំដងគឺមកស្ដាប់ធោះលោកម្ចាស់ណាមកស្ដាប់ធោះតែមកកាន់សំណាក់លោកម្ចាស់រេវតៈលោកម្ចាស់មើលមិនមែនថាសំដែងទេសំបីតែនិយាយរមួយម៉ាត់អត់ផងខ្ញុំកណាក៏ចេញពីសំណាក់របស់លោកម្ចាស់រេវតៈចេញពីសំណាក់លោកម្ចាស់រេវតៈចូលមកសំណាក់របស់លោកម្ចាស់សារីបុត្រស្ដាប់តែលោកសំដែងធោះវែងអើយវែង ហើយវែងហើយបើស្ដាប់បានមានស្អីស្ដាប់មិនយល់ទៀតមិនដឹងអាកាសាវៈស្ដាំស្អីទេសនាស្ដាប់មិនយល់អញ្ចឹងឃើញទេមកជួបព្រះអានន្ទនិយាយដើមពីព្រះអង្គទៀតទៅបានព្រះអានន្ទសម្ដែងធម៌អញ្ចឹងមកលោកម្ចាស់នេះលឺល្បីតែលោកម្ចាស់ជាឃ្លាំងធម៌អញ្ចឹងខ្ញុំកណាមកនេះមករកលោកម្ចាស់ដែលជាឃ្លាំងធម៌សូមលោកម្ចាស់មេត្តានុគ្រោះសន្តោសប្របណីសម្ដែងព្រះធម៌សម្រាប់ខ្ញុំកណានឹងសម្លាញ់ទាំង 500 អ្នកនេះបានស្ដាប់ផងលោកម្ចាស់ព្រះអានន្ទចាប់ដើមសម្ដែងធម៌សម្ដែងនឹងអត់វែងទេញាតិញោមសម្ដែងអត់វែងទេសម្ដែងខ្លីខ្លីហើយចប់ពធរទៅសັບតែអតលៈឧបាសកគាត់មើលមុខគ្នាគាត់និយាយគ្នាហីព្រះអានន្ទឃ្លាំងធម៌ស្អីឃ្លាំងធម៌ទេស្ដាប់បានអញ្ចឹង
តែមកផ្លែតពងអព្រោះឥឡូវចាប់បាត់ទៅហើយទេខ្លីមកកញ្ញអញ្ចឹងគេកេងឃ្លាំងធោះក្រែងព្រះសមាសំពុតលើកដំកើងថាអណ្ណនឃ្លាំងធោះហើយបាសោបាសិកាទាំងឡាយត្រេកអរជាមួយព្រះអណ្ណនណាលៀបសក្ការៈលើព្រះអណ្ណននឹងច្រើនណាតែងតែគិតថាព្រះអណ្ណនគឺចេះធោះបន្ទាប់ពីព្រះព្រះសម្ដែងធោះណាព្រះអណ្ណនចេះធោះនឹងដែរគឺចាំមិនមកទេអីមកម៉ាត់អីចប់អញ្ចឹងមិនគិតទៅលើគេថា100ដងមិនស្មើនឹងបានមិនស្ដាប់ម្ដងមែនណែគេណែបច្ចុប្បន្នហ្នឹងក៏មិនមែនខ្វះដែរពាក្យហ្នឹងញាតិញោមតែបច្ចុប្បន្នហ្នឹងណាមិនខ្វះទេដែលជូបម្អងសរសើរម្អងប្រងាប់ម្អងដូចតែសម័យនោះអញ្ចឹងដែរអតលះបាសអស់នឹងអញ្ចឹងដូចគ្នាតោះព្រះរេវតាបានយេរព្រះសរីបុត្រទេសនាវែងពេកស្ដាប់បានព្រះអនន្តទេមកខ្លីមួយស្ដាប់មកលើមានតែទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធទេឥឡូវនាំគ្នាទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធទៅយ៉ាងណាក៏បានស្ដាប់ពធអំពីពុទ្ធជាអង្គម្ចាស់ត្មងទៅក៏វាក្រាន់ដែរវាល្អដែរវាប្រសើរដែរហើយបើលេងស្ដាប់ព្រះអនន្តមកបានតែប៉ុណ្ណឹងស្ដាប់ព្រះសរីបុត្របានតែប៉ុណ្ណឹងឃើញទេក៏នាំគ្នាទាំង500នាក់ហ្នឹងមកកាន់សំណាក់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ណាតែមកដល់សំណាក់ព្រះអង្គញាតិញោមមកដល់សំណាក់អំពីព្រះសម្មាសម្ពុទ្ធទៅបានព្រះតមានពភៈព្រះអង្គសួរមនីលឧបាសកតើឧបាសកមកនេះមកកាន់សំណាក់របស់តថាគតនេះមានកិច្ចអ្វីបានឧបាសកនឹងរៀបរាប់បើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនេះណាព្រះអង្គគឺមកនេះមកស្ដាប់ធម៌តែខ្ញុំព្រះអង្គទៅកាន់សំណាក់ព្រះរេវតៈកំឲ្យនិយាយរមមាត់នៅឃើញចឹងបានខ្ញុំព្រះអង្គនឹងនាំគ្នាសម្លាញ់ទាំង500នាក់នេះមកកាន់សំណាក់ព្រះសរីបុត្រតលព្រះសរីបុត្រសម្ដែងធោះវែងនោះវែងហើយមិនយល់ហីអក្យសាវៈស្ដាំទេអត់យល់ទេព្រះអង្គហើយចឹងខ្ញុំកណាស្ដាប់បានស្ដាប់មិនយល់ក៏នាំគ្នាមកកាន់សំណាក់របស់ព្រះអនន្តសើមកដល់កន្លែងលោកម្ចាស់ព្រះអនន្តទេសនាបានខ្លីពីរម៉ាត់ស្រាប់ឲ្យចប់ទៅណាមិនដឹងជាឃ្លាំងធោះអីនៅត្រង់ណាព្រះអង្គបើឃ្លាំងធោះយ៉ាងម៉េចបើទេសនាតែមួយម៉ាត់ពីរម៉ាត់ចប់ទៅអញ្ចឹងមានតែមកកាន់សំណាក់ព្រះអង្គមានតែព្រះអង្គនឹងឯងដែលជាទីពឹងទីរលឹកព្រះអង្គនឹងឯងជាបរិជានៃធោះនឹងអញ្ចឹងមានតែព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សួរបាសកទាំងនោះថាមនីលបាសកទាំងឡាយអ្នកទាំងឡាយណែអ្នកទាំងឡាយដំបងគឺចង់ស្ដាប់ពីសំណាក់ព្រះវតៈហើយពេលនេះកំពុងតែចេញដំណើរអំពីព្រះសារីបុត្រមកព្រះវតៈមកកាន់ព្រះសារីបុត្រចេញពីសារីបុត្រមកគឺមកព្រះអនន្តឥឡូវថាស្ដាប់ធម៌បានមកសំណាក់តថាគតថាទៅហើយព្រះអង្គមានតែព្រះអង្គទេដែលធ្វើឲ្យខ្ញុំកណាអាចស្ដាប់ធម៌បានមានតែព្រះអង្គទេបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ស្ដាប់នៅពាក្យរបស់ឧបាសកទាំងនោះហើយព្រះអង្គត្រាស់ថាមនាលអតលៈកាណន្ទានឹងការសរសើរនេះជារបស់បុរាណហើយញាតិញោមស្ដាប់ត្រង់ហ្នឹងដល់កន្លែងព្រោះកាណន្ទាហើយនឹងការសរសើរនេះគឺជារបស់បុរាណព្រះរតនជនទាំងឡាយតែងនិន្ទាបុគ្គលអ្នកអង្គុយស្ងៀមក៏មាននិន្ទាបុគ្គលអ្នកនិយាយច្រើនក៏មាននិន្ទាបុគ្គលអ្នកនិយាយល្មមប្រមាណក៏មានអ្នកណាអ្នកណាក៏ដោយក្នុងលោកដែលមិនត្រូវគេនិន្ទាគ្មានឡើយឃើញទេញាតិញោមចាំស្ដាប់ចំណុចហ្នឹងមើលបុគ្គលដែលត្រូវគេនិន្ទាតែម្យ៉ាងឬត្រូវគេសរសើរតែម្យ៉ាងរមែងមិនមានសំបីបរិជាទាំងឡាយជនពួកខ្លះក៏គេនិន្ទាពួកខ្លះក៏គេសរសើរផែនដីដ៏ធំក្តីព្រះច័ន្ទក្តីព្រះអាទិត្យក្តីធាតុមានអាកាសជាដើមក្តីណាបុគ្គលខ្លះនិន្ទាបុគ្គលខ្លះសរសើរសំបីតែព្រះសម្មាសម្ពុទ្ធគឺអង្គតថាគតនេះដែលត្រូវគង់សម្ដែងធម៌កណ្ដាលនៃបរិស័ទទាំង4ពួក
ឺពួកខ្លះក៏និន្ទាពួកខ្លះក៏សរសើរអញ្ចឹងការនិន្ទានិងការសរសើររបស់បុគ្គលពាលមិនជាប្រមាណទេប៉ុន្តែបុគ្គលដែលត្រូវបណ្ឌិតណាបានមានបញ្ញានិន្ទាហើយទៅឈ្មោះថាជាការនិន្ទាដ៏ពិតពិតបណ្ឌិតណាដែលសរសើរហើយឈ្មោះថាការសរសើរដោយពិតពិតណាសាដសបរោះអស់លោកញាតញោមពុទ្ធបរិស័ទពធនេះព្រះអង្គសម្ដែងត្រូវបច្ចុប្បន្ននឹងទាំងអស់ត្រូវទាំងអស់ព្រះអង្គសម្ដែងជាមួយអតលៈនឹងដោយសារអីអតលៈមកនិយាយដើមបរិវតៈថាមិននិយាយរត់តបតអញ្ចឹងចុះទៅសំណាក់ព្រះសារីបុត្រនិយាយដើមព្រះសារីបុត្រថាព្រះសារីបុត្រនឹងទេសគ្មានស្ដាប់បានវែងនោះវែងចេញពីព្រះសារីបុត្រមកអនន្តដល់អនន្តទេសខ្លីមកនិយាយប្រាប់តថាគតថាអនន្តនឹងទេសខ្លីឃ្លាំងធរអញ្ចឹងបានន័យថាការសរសើរការនិន្ទាព្រះអង្គសម្ដែងការសរសើរនឹងការនិន្ទាជារបស់បុរាណបុរាណនឹងបានន័យថាចាស់ហើយយូរហើយជំនាន់ណាក៏តែមានដែរអាសរសើរឲ្យនិន្ទានោះតើជំនាន់ណាក៏តែមានដែរជនទាំងឡាយដែលនិន្ទាបុគ្គលអ្នកអង្គុយស្ងៀមក៏មាននិន្ទាអង្គុយអ្នកដែលនិន្ទាចំពោះអ្នកដែលនិយាយច្រើនក៏មាននិន្ទាចំពោះអ្នកដែលនិយាយល្មមប្រមាណក៏មានអ្នកណាអ្នកណាក៏ដោយក្នុងលោកនេះមិនត្រូវគេមិននិន្ទាមិនមានឡើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសំបីព្រះអង្គសម្ដែងកណ្ដាលនៃបរិស័ទក៏គង់មានអ្នកខ្លះសរសើរព្រះអង្គក៏គង់មានអ្នកខ្លះបង្អាក់ព្រះអង្គចៃសពថ្ងៃយើងមើលតាមភូមិតាមនិគមស្រុកជនបទបើរឿងគេនិន្ទាទៅខ្វះអីរឿងនិន្ទានោះញាតិញោមបើហើយសម័យព្រះមានទៅហើយយករំសម័យយើងនេះមនុស្សមិនសូវនឹងយកធម៌មកដាក់ខ្លួនផងច្រើននឹងយកថ្មិលយកមកដាក់ខ្លួនក៏មានពេលខ្លះមិនបានយកធម៌មកដាក់ខ្លួនផងយកតែណាយកតែអំពើខួខើពាលីអវ៉ាសែមកដាក់ខ្លួនក៏មានហើយយើងទៅគិតថ្មីទៅដល់សម័យបច្ចុប្បន្នដែលថាមិនមានអ្នកនិន្ទាហើយយើងទៅនៅឯណាដែលគេមិននិន្ទាសម្បីព្រះអាចារ្យព្រះចាន់ព្រះអាទិត្យព្រះអាទិត្យបើក្តៅពេកអ្នកខ្លះសប្បាយទៅមនុស្សលោកខ្លះស្អប់ទៅនិន្ទាទៅក្តៅឯក្តៅបលេះខ្លះទៅសប្បាយបានបោកខោអាវបានហាស្រូវអីស្ងួតដោយសារតែមានពលិព្រះអាទិត្យឃើញទេព្រះចាន់ចឹងដែរព្រះចាន់តិចពលិភ្លឺល្អពីមុនមុនលោកយាយលោកតាមានគ្រែនៅមុខផ្ទះហ្នឹងពេលប្រច័នបើកមកអង្គុយសប្បាយជជែកគ្នាណាល្អលោកលឿននឹងគ្នាសាទរសប្បាយដោយពន្លឺនៃព្រះច័ន្ទតែចំពោះចៅអ្នកដើរលួចវាធុញវាដែរអាភ្លឺហ្នឹងខែភ្លឺហ្នឹងរត់តែលួចអីក៏មិនបានឃើញទេទៅណាក៏ដល់គេឃើញកាលបានវាថ្ងៃបានវាប្រច័នហ្នឹងវាលែងរះទៅប្រច័នហ្នឹងវាលិចទៅតែអត់ទេប្រច័ននៅតែភ្លឺគឺមិនពេញចិត្តចោលតែពេញចិត្តមនុស្សទាំងឡាយឃើញទេនឹងព្រះច័ន្ទផងព្រះអាទិត្យផងហើយព្រះអង្គថាមនុស្សក្នុងលោកនេះនិយាយច្រើនក៏គេនិន្ទានិយាយល្មមក៏គេនិន្ទាមិននិយាយសោះក៏គេនិន្ទាហើយឥឡូវយើងទៅខ្វល់អីដំបងអាត្មាចេះតែខ្វល់ដែរណាញាតិញោមអស់លោកសាសពបរោះពួកដំបងចេះខ្វល់ដែរគេនិយាយធម្មតាទេទេសនាយូក្រែលដែរហើយមិនទៅទេសដែរទេសយូក្រែលដែរហើយខ្លះទៅគេសរសើរព្រះអង្គមនីប៉ាឡោទេសនាព្រោះអ្នកខ្លះគេសរសើរណាបើតែខ្លះទៀតគេថាអូយលោកមនីប៉ាឡោនោះទេសបដឹងស្អីឯណាមានមាធឺទៀតនៅខ្ជិលបច្ចេកតែនៅស្រុកណានៅស្រុកសំរោងហ្នឹងប៉ុន្តែខ្ជិលថាវត្តណាតាគណៈកម្មការវត្តផងគេថាលោកកាកដាហ្នឹងទេសគ្មានចំធោប្រពុតមួយទេគេថាអញ្ចឹងទេសមិនដឹងយកធោពីណាយកមកទេទេសក្រៅសភៅអាត្មាគិតអីគាត់ថាគាត់ត្រូវម្យ៉ាងប៉ុន្តែបើយើងគិតឲ្យច្បាស់ទៅតើបើមិនទេសធោប្រពុតទៅទេសធោយេស៊ូដូចវាមិនកើតបើទេសឥឡូវហ្នឹងក៏ទេសធោប្រពុតហើយគាត់ថាទេសគាត់ចំសភៅហើយគាត់ថាហ្នឹងត្រូវឲ្យព្រោះគាត់គណៈកម្មការវត្តហើយគាត់សម័យគាត់នឹងទេសអានស្លឹករឹតឬក៏អានសភៅអញ្ចឹងអាកាលកន្លងទៅហើយព្រះសម្មាសម្ពុទ្ធគង់នៅវត្តចេតពុនដកឃ្លាហកកាលនោះព្រះអង្គទ្រង់ធ្វើដំណើរទៅនិមន្តបិណ្ឌបាតជាមួយភិក្ខុសង្ឃហែហោមជាបរិវារចុះបតត
កាយនរគាត់នៅអានអញ្ចឹងមិនត្រូវសភើចុះឥឡូវអាត្មាមានតែអានស្អីដូចប្រគាថាធម្មបទអានគាថាហើយយកមកសំដែងអានហើយយកមកសំដែងមានតែត្រូវអសអីបើសាច់រឿងហ្នឹងគឺវាត្រូវប៉ុន្តែចំពោះអសអានមិនត្រូវហើយធម្មតាទេតាមរោងបុណ្យញាតិញោមធ្លាប់ស្ដាប់ខ្សែអាត្មាហើយទេតាមរោងបុណ្យត្រូវមានបរិស័ទអ្នកស្ដាប់ត្រូវនិយាយនៃខ្លះវាទម្លាប់សួរគាត់ទៅទម្លាប់អើវាអាស្រ័យលើមាត់ដែរមាត់យើងវាលពឹសអញ្ចឹងទៅចេះតែបច្ចេកបច្ចាញាតិញោមខ្លះទៅឲ្យគាត់សុបាយខ្លះទៅគាត់មុខកញ្ញើខ្លះទៅអញ្ចឹងគេសរសើរក៏មានគេដិនទាក៏មានហើយមិនមែនតែអ្នកស្រុកសំរោងខេត្តតកៅឯណាសឹងថាមកប្រទេសហ្នឹងខ្លះគេសរសើរដោយរឿងចំប្រសងរឿងមានប្រសងច្រើនបង្ហាត់បង្រៀន3 400អង្គនេះខ្លះគេសរសើរចង់ងាប់អូយចង់ប្រកែម្លេះចេះចំលោករស់តែខ្លះគេនិន្ទាចង់ងាប់ណាបើយកសិតតែយកលោកសងមកធ្វើអាជីវកម្មអីលោកចេះអូយមិនទៅខ្លះទេតែដល់អាត្មាសិក្សាធម៌ហ្នឹងរឿងអតលអបាសហ្នឹងបានដឹងបានមកឃើញសេចក្តីហ្នឹងព្រះអង្គអ្នកសំដែងតែម្ដងគ្មានណាអ្នកសំដែងព្រះអង្គដែលអតលអបាសនឹងមិត្តភក្តិគាត់500នាក់គាត់ទៅថ្វាយបង្គំព្រះរឿងលើកប្រេបតៈលើកបសរីបុត្រលើកព្រះអនន្តមកតែទេចេះបានព្រះអង្គថាមនាលអបាសការនិន្ទាហើយនឹងការសរសើរគឺជារបស់បុរាណឃើញទេយាយទេព្រោះមនុស្សក្នុងលោកនេះនិយាយច្រើនក្តីនិយាយល្មមក្តីមិននិយាយក្តីតើហើយមនុស្សនៅក្នុងលោកនេះដែលគ្មានគេនិន្ទាមិនមានឡើយណាព្រះអង្គដែលសម្ដែងអញ្ចឹងបុគ្គលដែលត្រូវគេនិន្ទាតែម្យ៉ាងក៏មិនមានដែរគឺត្រូវតែមានការសរសើរណាសំបីបរិជាទាំងឡាយជន់ពួកខ្លះក៏និន្ទាជន់ពួកខ្លះក៏សរសើរបរិជានៅគេសរសើរផែនដីទាំងមូលដែលមានព្រះអាទិត្យនិងព្រះច័ន្ទក៏គង់គេនិន្ទាធាតុអាកាសក៏នៅតែគេនិន្ទាតថាគតអង្គុយស្ដាប់សំដែងពធបរិស័ទ4ពួកដែលស្ដាប់ពធរបស់តថាគតក្នុងការដែលចាប់ពធក៏គង់តែមានអ្នកសរសើរថាតថាគតសំដែងធរបានជាទីជ្រះថ្លារបស់បរិស័ទក៏មានគង់មានគេថាតថាគតសំដែងធរមិនគួរជាទីស្ដាប់មិនយល់អីចឹងទៅក៏គង់តែមានចឹងយើងទៅហើយណាបើមានអាទាំងអស់ទៅគ្នាណាត្រង់ណាក៏តែមានចឹងណាសំបីពុទ្ធណគេនិន្ទាផងហ្នឹងចឹងហើយបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ថាកុំខ្វល់គេនិន្ទានិងគេសរសើរប៉ុន្តែបុគ្គលដែលត្រូវបណ្ឌិតអ្នកមានបញ្ញានិន្ទាហើយទើបឈ្មោះថាការនិន្ទានោះគឺជាការនិន្ទាដល់ពិតប្រាកដនេះព្រោះស្ដាប់ញាតិញោមបណ្ឌិតបានន័យថាលោកអ្នកសពបរោះណាដែលគេនិន្ទាយើងគឺទទួលយកទៅតែពាក្យនិន្ទារបស់លោកអ្នកសពបរោះរបស់បណ្ឌិតនោះគឺជាការនិន្ទាដល់ពិតប្រាកដអញ្ចឹងអ្នកដែលមិនមែនជាសពបរោះអ្នកផឹកស្រាអ្នកពាលាអាវ៉ាសែអ្នកមិនដែលស្គាល់សិលទានអ្នកមិនដែលស្គាល់បុណ្យបាបគុណទោសអង្គុយផឹកកាហ្វេអង្គុយសវឹងនៅហាងកាហ្វេនៅស្អីអញ្ចឹងទៅហើយទៅនិន្ទាយើងហើយយើងមិនទាំងធ្វើផងគេនិន្ទាទៅខឹងធ្វើអីព្រះអង្គថាអ្នកនិន្ទាហ្នឹងមិនមែនជារឿងពិតទេតែបើបណ្ឌិតអ្នកមានបញ្ញាវិញបណ្ឌិតនឹងនិន្ទាយើងគឺជាការនិន្ទាដ៏ពិតប្រាកដគួរយកការនិន្ទារបស់បណ្ឌិតហ្នឹងយកមកគិតសម្រាប់ខ្លួនឯងហើយមួយទៀតបើពាក្យសរសើរនោះគឺជាពាក្យសរសើររបស់បណ្ឌិតក៏គួរយើងយកមកពិចារណាដែរណាគឺជាការសរសើរដោយពិតតែបើអ្នកផឹកឬអ្នកពាលាអាវ៉ាសែអ្នកគ្មានសិលអ្នកគ្មានសេចក្តីល្អអ្នកគ្មានហិរិគ្មានអត្តបៈហើយដែលដឹងមកសរសើរយើងក៏កុំអាចោការសរសើររបស់បុគ្គលហ្នឹងហេសុយប្រកាសជាមានចំណុចពិសេសត្រង់ណាមួយហ្នឹងណាអ្នកស្ដាប់បទធរហ្នឹងគឺយើងយល់ដោយខ្លួនឯងអញ្ចឹងណាយើងយល់ចឹងកាលណាយើងយល់អញ្ចឹងគ្មានដល់ណាមកបោកគ្មានដល់ណាមកពោបច្ចេកបច្ចាយយើងនឹងបានទេតើគ្មានទេវាអាស្រ័យទៅលើខ្លួនយើងចេះយល់ដល់ខ្លួនយើងខ្លួនយើងមានបញ្ញាដល់ខ្លួនយើងខ្លួនយើងទទួលស្គាល់នៅសេចក្តីល្អរបស់ខ្លួនយើងនិងអាក្រក់របស់ខ្លួនយើងដល់ខ្លួនយើងល្អនិងអាក្រក់
អ្នកណាក៏ដោយក៏មិនអាចដឹងក្រៅពីខ្លួនយើងអ្នកដឹងតែខ្លួនយើងដែរណាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់សម្ដែងអញ្ចឹងអញ្ចឹងបានព្រះអង្គសម្ដែងព្រះគាថាទី180ណា180គត់ហ្នឹងព្រះអង្គសម្ដែងបោរាណមេតាំងអតលៈមេតាំងអច្ចតមានតនាមិវៈនិនតន្តិតៃហេមីស័យណងនិនតន្តិពហុភីណេណងមិតភីណំពេនិនតន្តិណតលោកេអនិនតិអនិនតិតោអ្នកចាហុអ្នកចាប្រវិសតិអ្នកចេតរហអ្នកចេតរហេវិជតិអេកន្តាំងនិនតិតោបោសោអេកន្តាំងវាបសាំងសេតោមញ្ញាញ់ជេវិញ្ញូភវិសន្តិអនុវិជ្ជសវេសវេអច្ឆន្ទវតង្គមេធាវង្គបញ្ញាសីលៈសមាហេតង្គនេខੰចម្ពោអ្នកទេសេវៈកោតាំងនិនតិតមរហតិទេវាបិណាំងបសាំងសន្តិព្រមនីបិបសាំងសេតោនឹងប្រកាសថាទី180តាបងសំដែងអញ្ចឹងមនាលអតលៈការតេះឌៀលនិងការកោតសរសើរនេះជារបស់បុរាណការតេះឌៀលនិងការសរសើរនេះមិនមែនទៅនឹងកើតក្នុងថ្ងៃនេះទេព្រោះថាជនទាំងឡាយតែងនិន្ទាបុគ្គលអ្នកអង្គុយនៅស្ងៀមក៏មាននិន្ទាបុគ្គលអ្នកនិយាយច្រើនក៏មាននិងនិន្ទាបុគ្គលអ្នកនិយាយល្មមប្រមាណក៏មានអ្នកណាណាក៏ដោយក្នុងលោកដែលមិនត្រូវគេនិន្ទាគ្មានឡើយបុគ្គលដែលត្រូវគេនិន្ទាតែម្យ៉ាងឬគេសរសើរតែម្យ៉ាងគ្មានឡើយមិនមែនមានមកហើយនៅក្នុងអតីតកាលទេនិងមាននៅក្នុងអនាគតក៏ទេមានតែក្នុងបច្ចុប្បន្ននេះក៏ទេបើអ្នកប្រាជ្ញទាំងឡាយសង្កេតមើលរាល់ថ្ងៃហើយសរសើរបុគ្គលណាដែលជាអ្នកប្រព្រឹត្តមិនដាច់មានប្រាជ្ញាមានចិត្តតម្កល់ខ្ជាប់ក្នុងបញ្ញានិងសិលអ្នកណាគួរនឹងនិន្ទាបុគ្គលដែលត្រូវដូចជាឈ្មោះនៃមាសចម្ពូតើសម្បីទេវតានិងមនុស្សទាំងឡាយក៏សរសើរបុគ្គលនោះព្រមទាំងព្រំក៏សរសើរបុគ្គលនោះដែរនេះមាសចម្ពូចម្ពូដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងព្រះគាថាទី180ហ្នឹងអញ្ចឹងដោយសេចក្តីដែលខ្ញុំកាន់អាត្មាលើកបញ្ជាក់ខាងដើមអញ្ចឹងបើត្រឹមថាអ្នកនឹងមិនមែនមានសិលទេអ្នកនឹងមិនចេះយល់ដឹងធម៌អាសកាវិន័យអីទេហើយអ្នកនឹងមិនដែលស្គាល់វត្តបដិបត្តិអីទេចង់និន្ទាយ៉ាងណា10កោទៀតក៏និន្ទាទៅកុំទៅខ្វល់បើកុំទៅខ្វល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឬក៏អ្នកនឹងជាបុគ្គលពលិអាវាស័យអញ្ចឹងឲ្យមកសរសើរយើងចង់សរសើរយ៉ាងម៉េចក៏សរសើរទៅកុមារជោបើកុមារជោព្រោះការសរសើរហ្នឹងមិនទាន់ថាជាការល្អទេព្រោះអីមើលបកគលដែលសរសើរយើងມັນគួរជាទីត្រេកអររីករាយសម្រាប់យើងចូលទេបើມັນគួរជាទីត្រេកអររីករាយសម្រាប់យើងចូលឯអ្នកនិន្ទាយើងក៏ມັນគួរជាទីត្រេកអររីករាយសម្រាប់ມັນគួរខ្ញាល់ມັນគួរខឹងចំពោះការនិន្ទាអំពីសំណាក់បកគលពាលីអាវាសែនឹងទេហ្នឹងឯងដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់សម្ដែងហ្នឹងក្នុងសេចក្តីហ្នឹងហើយដែលយើងឃើញសម័យសពថ្ងៃនេះមានច្រើនប្រភេទណាញាតិញោមសរសើរយើងផងផ្ងាប់យើងផងហើយសរសើរនៅពីក្រោយខ្នងយើងហ្នឹងអូសរសើរនៅពីមុខយើងហ្នឹងក៏វាសម្បើមធ្វើឲ្យយើងហ្នឹងគឺកើតការជោតែម្ដងក៏មានដែរប៉ិនយើងត្រូវយល់ណាពាក្យសរសើរខ្លះក៏គឺជាពាក្យសម្លាប់ដែរ
តសរសើរសរសើរក៏ដូចជាពាក្យសម្លាប់ដែរពួកសរសើរខ្លះសរសើរដើម្បីឲ្យយើងជោបើហើយតែជោបញ្ចោចោះបញ្ចោឡើងយើងនឹងទៅស៊ីខ្សែជោស្រាប់ជោតាមអាពាក្យគេបញ្ចោហ្នឹងបញ្ចោយូរយូរទៅយើងនឹងឯងដែលយើងធ្លាក់នៅក្នុងអាពាក្យសរសើររបស់បុគ្គលនោះណាគេសុំអីបានហ្នឹងគេធ្វើអីបានហ្នឹងគេថាមិនអញ្ចឹងអាហ្នឹងឯងដែលងាប់ដោយពាក្យសរសើរពាក្យនិន្ទាគេថាយ៉ាងម៉េចខឹងគេខឹងគេរហូតមិនខ្វះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ការនិន្ទាខ្លះកើតការខឹងការសម្បាសម្បានឹងច្រើនហើយយើងធ្វើតើយើងទៅធ្វើយ៉ាងម៉េចឲ្យផុតពីការនិន្ទាព្រោះព្រះសម្មាសម្ពុទ្ធសម្ដែងថាការនិន្ទាគឺមានតាំងពីបុរាណមកការសរសើរមានតាំងពីបុរាណមកសម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គត្រូវការសរសើរត្រូវការនិន្ទាពីសំណាក់បរិស័ទដែរត្រូវគេសរសើរត្រូវគេនិន្ទាពីសំណាក់ពុទ្ធបរិស័ទដែរហើយគេឲ្យផុតតើគេឲ្យផុតទៅណារួចទៅណាដែលគេផុតគេអត់ផុតទេចឹងកុំខ្វល់ច្រើនញោមដោយអាត្មាអាសាលើកឡើងអំពីបុរសដែលពីអ្នកឪពុកកូនទៅទិញសัตว์លីអញ្ចឹងទៅទិញមកបានលីមកហើយជីឪក៏គេថាកូនជីឪដើរក៏គេថាជីទាំងឪទាំងកូនក៏គេថាមិនជីទាំងឪទាំងកូនក៏គេថាចាប់លីនឹងលីនឹងលីក៏គេថាឲ្យលាដើរធម្មតាយើងដើរតាមក្រោយក៏គេថាអត់ខុសទេញាតិញោមមើលយើងល្អក៏គេថាយើងមិនល្អក៏គេថាយើងនិយាយច្រើនក៏គេថាមិននិយាយសោះក៏គេថាក្រពេកក៏គេថាមានពេកក៏គេថាស្អាតពេកក៏គេថាអាក្រក់ពេកក៏គេថាធាត់ពេកក៏គេថាស្គមពេកក៏គេថាចឹងតែខ្វល់អីអាគេថាចឹងហើយនោះបើប៉ណ្ណកុំកុំយល់ច្រឡំថាគេថានឹងគេអត់ខឹងណាព្រោះយើងប្រតិជនដូចគ្នាប្រកបម្ចាស់ញាតិញោមពុទ្ធបរិស័ទក៏ជាប្រតិជនខ្ញុំកណាអាត្មាភាពដែលអ្នកនិយាយផ្ទាល់នេះក៏ជាប្រតិជនហើយកាលណាប្រតិជនដូចគ្នាគឺអ្នកដែលនៅជាមួយលោកធម៌ដូចគ្នាលោកធម៌មានលៀបអត់លៀបមានយុះអត់យុះមានសរសើរមាននិន្ទាមានសោកមានទុក្ខហ្នឹងអញ្ចឹងអាសរសើរនិន្ទាជាធម៌លោកធម៌ជាធម៌របស់សត្វលោកហើយត្រូវតែមានអញ្ចឹងតែបើយល់ល្អបើសិនជាយើងជាឧត្តមគតិខ្ពស់បើឃើញគេធ្វើជាប្រយោជន៍សង្គមគួរសរសើរគេទៅបើឃើញគេធ្វើប្រយោជន៍សាសនាគួរសរសើរគេទៅហើយឲ្យសម្លឹងឃើញប្រយោជន៍របស់សាធារណៈហ្នឹងឲ្យខ្លាំងជាងប្រយោជន៍ផ្ទាល់ខ្លួនហើយសម្លឹងឃើញសេចក្តីល្អរបស់អ្នកដែលកំពុងធ្វើឲ្យច្រើនជាងសេចក្តីអាក្រក់អាហ្នឹងខ្ញុំកាដាអាត្មាភាពជឿថាប្រកបជាសង្គមមួយល្អប្រសើរហ្នឹងល្អក្រៃលែងមហាល្អតែបើសង្គមមួយហ្នឹងឬក៏សកម្មភាពបុគ្គលមួយហ្នឹងដែលធ្វើតែមិនមែនឲ្យតម្លៃឲ្យប្រកបដោយការនិន្ទាការនិយាយការបច្ច័យបច្ចើមិនលើកទឹកចិត្តគេអស់ទឹកចិត្តធ្វើដែរអស់ទឹកចិត្តធ្វើដែរណាមិនអគុយតែមានទឹកចិត្តធ្វើឯណាហើយបើសិនជាម៉ាក់នឹងទៀតគេអាចបាក់ទឹកចិត្តគេឈប់ធ្វើក៏ទៅបានដឹកគិតទៅឯសាសនាមិនមែនឯតែខ្ញុំឯខ្ញុំឯអ្នកជួយសាសនាតែឯងពេកទេសាសនាទាំងអស់គ្នាចឹងអត់ខ្ញុំមួយក៏មិនដែរសាសនាណាលីដកខ្លួនចេញបាត់នោះដកខ្លួននៅធ្វើអីធ្វើក៏ខុសអាមិនធ្វើក៏ខុសចេញទៅនេះក៏ចេញនោះក៏ចេញយូរទៅអស់ឃើញទេសង្គមជាតិមួយដូចគ្នាបើអ្នកនឹងសកម្មរឿងសង្គមជាតិហើយអ្នកនឹងខ្លាំងហើយក្រាន់បើហើយប្រសើរហើយរឿងជាតិកុំបង្អាប់សរសើរទៅដើម្បីឲ្យមនុស្សនឹងធ្វើកាន់តែប្រសើរទៀតតែបើឃើញគេធ្វើឲ្យនាំគ្នាបង្អាប់នាំគ្នានិន្ទានាំគ្នាធ្វើចំណុចមិនប្រសើរយូរទៅដកម្នាក់មួយអស់សង្គមជាតិមួយក៏យ៉ាប់ដែរឃើញទេចឹងបានថ្មថាធរនេះវាធរជាបុរាណមែនព្រះសម្មាសម្ពុទ្ធជាអម្ចាស់ក៏បងសម្ដែងថាធរនេះគឺជាធរបុរាណមានតាំងពីយូរលង់មកហើយ
ការសរសើរហើយនឹងទៀតប៉ុន្តែសូមឲ្យមានការសរសើរចំពោះបុគ្គលដែលធ្វើប្រយោជន៍សាធារណៈនឹងច្រើនគឺប្រកាសជាប្រសើរប្រកាសជាល្អល្អក្រៃលែងល្អហើយកុំខ្វល់ច្រើនពេកញោមញាតនេះជាការលើកទឹកចិត្តរបស់អ្នកដែលកំពុងធ្វើសេចក្តីល្អគួរសប្បាយចិត្តពេលដែលគេនិន្ទាគួរសប្បាយចិត្តពេលដែលគេរិះគន់គួរប្របាកចិត្តពេលដែលគេសរសើរហ្នឹងបានល្អកុំប្របាកចិត្តពេលគេនិន្ទាកុំសប្បាយចិត្តពេលគេសរសើរហ្នឹងប្រហែលជាមិនល្អទេណាញាតិញោមស្ដាប់បទធម៌នេះដើម្បីបានជាប្រយោជន៍ជាធម្មទានហើយពេលវេលារបស់យើងក៏ដល់ពេលហើយនៅសល់4នាទីទៀតដូច្នេះខ្ញុំប្រកាសអាត្មាភាពលើកនៅបទធម៌បទនេះមកព្រះសម្មាសម្ពុទ្ធសម្ដែងចំពោះអតលបាសកទាំងអបាសក500នាក់ទៀតកំពុងស្ដាប់ក្រោយពេលដែលស្ដាប់ចប់ព្រះគាថាហ្នឹងណាអបាសកហ្នឹងក៏បានសម្រេចសោតាបរិផលអស់ទៅណាសិទ្ធិបានសោតាទាំង500នាក់ហ្នឹងហើយព្រះគាថាដែលខ្ញុំប្រកាសអាត្មាភាពសម្ដែងក៏បានជាប្រយោជន៍ដល់ពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសហើយទាំងពុទ្ធបរិស័ទដែលស្ដាប់តាមវិទ្យុពលឺត្រៃរតទាំង3សាខាហើយនិងពុទ្ធបរិស័ទដែលបានទស្សនាស្ដាប់តាមរយៈ page Facebook របស់ខ្ញុំប្រកាសអាត្មាភាពសូមបានជាប្រយោជន៍បានជាសេចក្តីសុខនឹងមានបញ្ញាទាំងអស់គ្នាជាទីចុងបញ្ចប់លើកបុណ្យកុសលធម្មទានប្រគេនដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គជូនដល់ពុទ្ធបរិស័ទអស់លោកទាំងអស់សូមបានសុខបានចម្រើនសូមមានបញ្ញាដែលជះមោះមុតគ្រប់ពេលវេលាជាពិសេសជាទីចុងបញ្ចប់នៃជាតិសូមឲ្យបានរួចចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្ឃេបេនៈសមត្តាព្រះធម៌ទេសនាសម្ដែងក្នុងព្រះធម្មបទត្រង់គាថាទី180សំកាលវេលានឹងបញ្ចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវាំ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 ងអេ